មានមនុស្ស3ប្រភេទដែលអ្នកមិនគួរតាក់ទងជាដាច់ខាតបើមិនដូច្នោះទេវានឹងប៉ះពាល់ដល់អ្នកខ្លាំងណាស់វិនិច្ឆ័យយ៉ាងណាថាអ្នកក្បែរខ្លួនសមនឹងមានទំនាក់ទំនងជាមួយតាមពិតទៅយើងអាចយល់ពីអាកប្បកិរិយាថាតើមនុស្សប្រភេទនេះស័ក្តិសមក្នុងការរាប់អានជាមួយយើងដែរឬអត់ទាំងនេះគឺជាមនុស្ស3ប្រភេទដែលអ្នកមិនគួរតាក់ទងជាមួយជាដាច់ខាតបើមិនដូច្នោះទេវានឹងប៉ះពាល់ដល់អ្នក1មនុស្សដែលចូលចិត្តនិយាយពីអាចកំបាំងអ្នកដតីប៉ុន្តែអ្វីដែលគេហៅថាអាចកំបាំងនោះបង្កប់នៅអារម្មណ៍លាក់កំបាំងដែលមិនអាចប្រាប់អ្នកដតីឬមិនចង់បង្ហាញជាសាធារណៈលុះត្រាតែគេជឿជាក់លើអ្នកណាម្នាក់ពិតប្រាកដទើបគេប្រាប់ពីរឿងឯកជនរបស់គេទាំងអស់បើលឺពីមាត់អ្នកដតីនិយាយដោយចំហអំពីរឿងឯកជនរបស់អ្នកដោយមិនបាច់សួរគឺមានតែជនក្បត់ម្នាក់តែប៉ុណ្ណោះបើជនទី3ជាប់ពាក់ព័ន្ធនឹងរឿងសម្ងាត់វានឹងធ្វើឲ្យស្ថានភាពមិនអាចកែប្រែបានពេលចេញមកដូច្នេះហើយមិនថាចេតនាល្អឬអាក្រក់ការលាតត្រដាងអាចកំបាំងគឺជាបំរាមដ៏ធំមួយនៅកន្លែងធ្វើការ2មនុស្សដែលមានចិត្តពឹសពលពោពេញទៅដោយការអន់ចិត្តនិងកំហឹងទាំងនេះគឺជាលក្ខណៈជាក់ស្ដែងបំផុតរបស់មនុស្សដែលមានចិត្តគំនិតពឹសពលពេលខ្លះធ្វើពុតជាស្មោះត្រង់នឹងគ្នាមិនថាត្រូវចំណាយពេលយូរប៉ុណ្ណាដើម្បីកសាងមិត្តភាពមិត្តរួមការងារคล้ายๆប៉ុន្តែការត្អូញត្អែរនិងការអន់ចិត្តឥតឈប់ឈរនឹងធ្វើឲ្យមនុស្សជំនវិញខ្លួនវេទនាមិនអាចបរិយាយបានអ្នកប្រហែលជាគិតថារឿងទុកគឺជារឿងមួយត្រង់ត្រង់ប៉ុន្តែរឿងរ៉ាវនៃទុកនឹងរលាយទៅជាកំហឹងមនុស្សនឹងយល់ថាវាចម្លែកដែលអ្នកស្ថិតនៅក្នុងស្ថានភាពមិនពេញចិត្តបែបនេះហើយហេតុអ្វីបានជាអ្នកមិនផ្លាស់ប្ដូរស្ថានភាពដោយត្រង់ត្រង់តែបែរជារត់ចេញនេះមិនធ្វើឲ្យទំនាក់ទំនងរវាងមិត្តភាពចុះខ្សោយឡើយ3មនុស្សតែស្គប់ប្រសិនបើអ្នកចាប់អារម្មណ៍ខ្លាំងចំពោះពាក្យចចាមអារាមថោកថោកសូមកុំរំពឹងថាមនុស្សដែលក្បែរអ្នកចាប់អារម្មណ៍ទៅក្នុងការស្ដាប់ទោះបីជាអ្នកពឹងផ្អែកលើពាក្យចចាមអារាមបណ្ដោះអាសន្នគ្រប់ប្រភេទដើម្បីខ្លាចជាមនុស្សគួរឲ្យទុកចិត្តនៅក្នុងបន្ទប់ក៏ដោយប៉ុន្តែសម្រាប់អ្នកនិយាយបែបពពុះមាត់គ្មាននរណាម្នាក់នឹងប្រព្រឹត្តចំពោះអ្នកដោយស្មោះត្រង់នោះឡើយ។